ខ្ញុំបញ្ជូនថាហេតុអីនេះហេតុអីទៅវិញចាំតែថ្មីក៏ពិបាកខ្លាំងមើលទឹកមើលទឹកជំរាបសួរអ្នកនរគ្នាបាទយីដែរថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំចិនទី2តែមិញយសានចូលឆ្នាំចិនទី2ខ្ញុំអត់មានតាណាទេអ្នកនរគ្នាមានតាណាអត់ខ្ញុំមានតាណាទេហើយឥឡូវនេះម៉ោង 9:13 នាទីអីខ្ញុំតែងើបពីដេកទេនៅពេលប្រាប់ថាខ្ញុំអត់តាណាថ្ងៃព្រោះខ្ញុំនៅធ្វើការដដែលហើយក៏ថាថ្ងៃនេះវីដេអូចេញថ្ងៃនេះគឺអត់មានធ្វើអីច្រើនទេគឺលើកនេះតាក់ទងពីនឹងទូត្រីរងដែលខ្ញុំនិយាយមកថាខ្ញុំទៅទិញទូត្រីលើកមុនថាខ្ញុំចង់មកលោកខ្ញុំចង់វាទូត្រីខ្ញុំអាចមកវិញហ្នឹងឥឡូវខ្ញុំចាប់ផ្ដើមរៀបវាឡើងវិញថ្ងៃនេះចាំមើលខ្ញុំថតថាទូត្រីអាចរបស់ខ្ញុំឲ្យអាចរបស់ខ្ញុំមកកាលលើកមុនហ្នឹងថាវាចាស់ប៉ុណ្ណាឥឡូវខ្ញុំចាប់ផ្ដើមសង់វាថាថ្មីវិញខ្ញុំថតអាចឲ្យមើលនេះបាទមើលដឹងវាចាស់ប៉ុណ្ណាខិចមែនទេនហ៎អត់ទេចាំខ្ញុំចាំខ្ញុំទៅរៀបវាឡើងវិញខ្ញុំយកទៅក្រុមដាក់បន្ទប់ខ្ញុំវិញហើយនឹងខ្ញុំហៅបងខ្ញុំឲ្យមកជួយលើកទៅបន្ទប់ខ្ញុំវិញហើយខ្ញុំត្រូវនេះទិញស្គុតទិញអីយកមកបិទវាវិញខ្ញុំចង់បិទអានេះពណ៌ខ្មៅអញ្ចឹងណាបិទវាបិទអា background វាបិទពណ៌ខ្មៅទាំងអស់នេះយាយតែអ្នកខ្ញុំចង់ពេញមួយទៅពេលវាធំឡើងទៅយាយអាទៅមែនខ្លួននេះពណ៌វាខ្ញុំចង់ពេញនេះមួយទៀតខ្ញុំតែចង់ពេញនេះមួយទៀតចង់ពេញ2យកទៅហ្មងណាមើលខ្ញុំឲ្យមើលអាមួយនេះវិញនេះអូខេអ្នកនរគ្នាឥឡូវខ្ញុំមកវិញហើយខ្ញុំតែមកពីញ៉ាំអីក្រៅទេហើយខ្ញុំមកពីទិញស្គុតមួយនេះមិនថតស្គុតដូចមើលនេះខ្ញុំទិញស្គុតមួយនេះស្គុតខ្មៅដើម្បីបិទទូកញ្ចក់ខ្ញុំហើយនេះសយោខ្ញុំយកពីផ្ទះពូខ្ញុំមកទេហើយនឹងកថាអីថាប៉ុណ្្នឹងឯងថ្ងៃនេះមើលកន្លែងខ្ញុំចង់ដាក់កន្លែងនេះខ្ញុំត្រូវលើកតុកនេះចេញតុកចេញខ្ញុំដាក់ទូត្រីខ្ញុំនៅកន្លែងហ្នឹងហើយមើលកន្លែងនេះសិនមើលទៅទៀតពេលរៀបហើយចង់នឹងថាកន្លែងនឹងស្អាតមិនគេទៅទូត្រីនេះខ្ញុំសេតអាប់ដិតស្គុតបរិយវាហើយអីអានេះខ្ញុំត្រូវដោះលាងវាមកតង់នេះខ្ញុំខកឲ្យនេះមកខាងសេតដីស្អីខិចមែនតើបើរត់ឃើញស្អាតទេតែត្រូវតែដោះលាងវាទៀត A few moments later ខ្ញុំបញ្ចូលហេតុអីនេះហេតុអីទៅវិញចាំតែថ្មីក៏ពិបាកខ្លាំងមើលទឹកមើលទឹកដាក់ទៅសយោចេញមកក្រៅគឺគេទៅនឹងហើយអ្នកនរគ្នាទៅឲ្យតកតងការចំត្រីនេះនិយាយឲ្យចំទៅគឺ3ថ្ងៃបើខ្ញុំមកហើយស្ដីថ្ងៃទី1ទៅឡើងហើយហើយដាក់ទឹកឡើងពេញមកស្អាតទូបាយជាទឹកមិនទៅប្រមូលយកចាក់ទឹកចេញឲ្យអាមិនមកឈុំសយោវាចូលក្នុងទូទេវាធាចេញមកក្រៅទៀតទឹកសាច់ពេញបន្ទប់ខ្ញុំពេញអត់ហ្មងពេញទុំខ្ញុំត្រូវកើបអើយហត់មែនទែនហើយថ្ងៃទី2ធម្មតាទាំងយប់វីដេអូថាខ្ញុំតឡើងទូត្រីទាំងយប់ហ្នឹងទិញទូត្រីថ្មីអពេលយប់ឡើងតឡើងអីហើយហើយផ្លិចយកអុកស៊ីហ្សែនមកនេះទៅយកអុកស៊ីហ្សែននេះទៅយកនេះមកអត់តដែលអពេលថ្ងៃនេះ
ngày dương cối cứ tinh man sầm ra chơi hay dương tao lãng man khla khai dụ mình lãng man tình đi thì mình dương tạo bạc lương bạc ấy dương thiệp còn đi lãng mình được ngọt ấy thầy dương tinh thamay đi ấy được cái đó là thầy nè yeah chị nơi chả mơ nhóm thiệp mà xa thôi nhóm thoát ai mơ vào đoàn thiệp nơi ok nè nè lời thầy nhóm cư nhóm hiệp hai tình lãng hai ấy chẳng mơ đang nhóm thoát tha thầy đang bị sát bên này mơ chẳng tới chẳng nhóm thoát bi rồi mơ và nâng ở đây mình học nên chơi chẳng cứ nhầm tà lạng về hài ấy yeah nhầm tà lạng về mẹ tên nên thấy nhầm chú chân chân mẹ tên nên sạch thì thấy sky chân mẹ tên đây nên nhầm màn chầm thầy hài ấy nên mẹ nhầm tôm chân lúc thì mỗi nhầm chân mà đông mà sai tui thông đi đi thế không ra bị bày thế mà nhầm tình tu mây thế này nâng ở đây ngày nâng ở bên đây chờ nên cứ miên tài quân năng thể chân ngọc quân nên là ngọc lên để màn tu sân an đây video mới đi chẳng chăm chúc nhóm nơi video cài. Bye bye.